អាជីវករជាង ដោយពួកគាត់កាន់បដាប្រងព្រៀតនិងស្រ័យទាមទារឲ្យបញ្ចុះតម្លៃជួលតូបចំនួន 30% សំណាងអាជីវករដែលតវ៉ាលោកប៊ុនណារ៉ាអះអាងថាការជួលតូបមានតម្លៃខ្ពស់ហួសហេតុគឺក្នុងមួយខែចាប់ពីជាង $300 រហូតដល់ជាង $3000 រីឯប្រាក់កម្រៃក្នុងការកាត់ឈ្មោះផ្សេងតូបវិញមានចាប់ពី $2000 រហូតដល់ទៅជាង $10000 តាមទំហំតូបតូចឬធំ អគ្គនាយកផ្សារទំនើបសូរិយាអ្នកស្រីជាសុខិយបានចេញមកជួបអ្នកតវ៉ាហើយអ្នកស្រីបានសន្យាថានឹងជួបចរចាជាមួយពួកគាត់ម្ដងទៀតនៅម៉ោង 4:00 រសៀលថ្ងៃដដែល អ្នកតវ៉ាបានអំពាវនាវសូមអន្តរាគមន៍ពីម្ចាស់ផ្សារគឺអង្គញាពុងខៀវខ្សែឲ្យបញ្ចុះតម្លៃជួលតូបនិងលុបបំបាត់ការយកលុយថ្លៃកាត់ឈ្មោះផ្សេងតូប ក្រៅពីនេះអ្នកតវ៉ាបានទាមទារឲ្យដកអគ្គនាយកផ្សារទំនើបសូរិយា ដែលមានការអនុញ្ញាតឲ្យអ្នកយកព័ត៌មានចូលជាមួយដែរប៉ុន្តែពុំទាន់បានទទួលលទ្ធផលឬព្រមព្រៀងគ្នាយ៉ាងណានៅឡើយទេក្រុមអាជីវករប្រមានថានឹងបន្តការតវ៉ារហូតដល់តែមានដំណោះស្រាយខ្ញុំបានអួនឈិនវុទ្ធុអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ